វិទ្យុខ្មែរអន្តរជាតិ VOFM សូមជូនកម្មវិធីវេទិកាសង្គមនិងនយោបាយចាសសូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តម្នាក់ស្ដាប់ដែលកំពុងតែបើកស្ដាប់នៅការផ្សាយរបស់វិទ្យុ VOFM 105.5 ផ្សាយចេញពីរាជធានីភ្នំពេញផ្សាយបន្តទៅកាន់ស្ថានីយ៍ 102.5 នៅខេត្តព្រះសីហនុ88 MHz នៅខេត្តបាត់ដំបងនិង88 MHz នៅខេត្តសៀមរាបសូមស្វាគមន៍មកកាន់កម្មវិធីវេទិកាសង្គមនិងនយោបាយសម្រាប់ថ្ងៃអង្គារនេះដែរគឺយើងមានប្រធានបទតើការដកដំណែងរបស់លោកកឹមសុខាខុសនឹងរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងនយោបាយដែរឬទេវាគ្មិន3រុកដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សានៅក្នុងថ្ងៃនេះគឺលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកកែមលៃអ្នកឃ្លាំមើលស្ថានភាពសង្គមកម្ពុជាក៏ដូចជាលោកអ៊ូវរៈដែលជាប្រធានវេទិកាអនាគតចាសូមជម្រាបសួរវាគ្មិនទាំង3ចាសចាសដោយសារតែកិច្ចពិភាក្សាយើងចានឹងបើកនៅប្រព័ន្ធទូរស័ព្ទនៅពាក់កណ្ដាលនៃកម្មវិធីដូច្នេះប្រិមិត្តគឺអាចទូរស័ព្ទចូលរួមបានតាមរយៈលេខ0166610055និង0996610055នេះខ្ញុំសូមផ្ដាំដែលថានៅក្នុងកិច្ចប្រជុំសភាកាលពីថ្ងៃទី30ខែតុលាគឺបានបោះឆ្នោតទម្លាក់លោកកុំសុខាអនុប្រធានចេញពីតំណែងដោយសម្លេងគាំទ្រ68/123ហើយដោយគ្មានការចូលរួមពីតំណាងរាជគណៈបកសង្គ្រោះជាតិទាំង55រូបនោះទេដោយធ្វើឡើងទៅតាមរូបមន្ត 50+1 កិច្ចប្រជុំដកតំណែងនេះដែរគឺធ្វើឡើងតាមសំណើរបស់លោកប៉ែនបញ្ញានិងលោកឈៀមយៀបដែលជាតំណាងរាជគណៈបកមកតំណាងឲ្យតំណាងរាជ63រូបទៀតមកពីគណៈបកប្រជាជនហើយការដកតំណែងនេះដែរក៏ធ្វើឡើងនៅក្រោមហេតុផលថាបានរំលោភនៅកិច្ចព្រមព្រៀងថ្ងៃទី22កក្កដានឹងការចោទប្រកាន់ទៅលើលោកកឹមសុខានៅចំណុចជាច្រើនផ្សេងទៀតដូចជាបង្កនៅភាពញុះញង់ក៏ដូចជាបង្កនៅអស្ថិរភាពសង្គមផងដែរហើយក្រោយការដកតំណែងរដ្ឋសភាក៏បានចេញនៅសេចក្តីថ្លែងការណ៍ដែលបានបញ្ជាក់ថាការបោះឆ្នោតទម្លាក់លោកកឹមសុខាចេញពីតំណែងនេះគឺធ្វើឡើងស្របទៅតាមច្បាប់និងរដ្ឋធម្មនុញ្ញដោយរបៀបវារៈនោះគឺស្របតាមប្រការ19និងប្រការ20ក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិវិញក៏បានចាត់ទុកថាការដកតំណែងរបស់លោកកឹមសុខានេះជាការរំលោភនៅកិច្ចព្រមព្រៀងតាមរយៈនៅសេចក្តីថ្លែងការណ៍គឺបានលើកឡើងថារដ្ឋធម្មនុញ្ញមិនមានចែងអំពីការអនុម័តញត្តិដោយបន្ទោសឬក៏ដកតំណែងទូនីតិប្រធានឬក៏អនុប្រធានឬក៏ការបោះឆ្នោតជ្រើសតាំងអនុប្រធានឬក៏ប្រធានបានចំនួនបានគឺលើត្រាតែមានករណីដែលប្រធានឬក៏អនុប្រធាននោះសូមលាលែងពីមុខតំណែងឬក៏អនិច្ចកម្មដោយបានលើកនៅមាត្រា87នៃរដ្ឋធម្មនុញ្ញយកមកអះអាងដូច្នេះយើងឃើញថាការបកស្រាយលើការចែងមាត្រា87និង82ហាក់ដូចជាមានការខ្វែងគ្នារវាងរដ្ឋសភាជាមួយនឹងគណៈបកសង្គ្រោះជាតិហើយក្នុងនោះក៏មានការចោទប្រកាន់រឿងរំលោភកិច្ចព្រមព្រៀងថ្ងៃ22កក្កដាផងដែរនាងខ្ញុំសូមផ្ដោតសំណួរដោយយើងផ្ដោតទៅលើច្បាប់នៅក្នុងការចែងនៅក្នុងរដ្ឋធម្មនុញ្ញទេជាសំណួរទៅកាន់លោកកែមលីដំបងគេលោកបកស្រាយយ៉ាងណាយ៉ាងដូចម្តេចដែរថាតើនេះជាការរំលោភរដ្ឋធម្មនុញ្ញឬក៏អត់ចំពោះការដកតំណែងលោកកឹមសុខានេះបាទសូមអរគុណដល់ជនជាតិតាមពិតខ្ញុំមិនមែនជាអ្នកច្បាប់ហើយក៏មិនមានទូនីតិច្បាស់លាស់នៅក្នុងការបកស្រាយច្បាប់ដែរប៉ុន្តែតាមការសង្កេតរបស់ខ្ញុំនៅក្នុងមាត្រានីមួយនីមួយនៃរដ្ឋធម្មនុញ្ញនៅក្នុងកិច្ចព្រមព្រៀងនយោបាយថ្ងៃទី22កក្កដាក្តីឬក៏ពាក្យសំខាន់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមិនត្រូវបានគេយកមកធ្វើនិយមនៅឲ្យបានច្បាស់លាស់ទេចា៎ទី1ទី2ខ្ញុំក៏មិនទាន់ឃើញគោលការណ៍ណែនាំ
ដែលមានភាពទូលំទូលាយនៅក្នុងការអនុវត្តរដ្ឋធម្មនុញ្ញចឹងហើយបានជានៅពេលដែលយើងចែងជារួមអត់មាននិយមន័យជាក់លាក់អ្នកនយោបាយប្រើប្រាស់ច្បាប់ដែលมันមានការកំណត់ច្បាស់លាស់បកស្រាយច្បាស់លាស់នឹងជាផលប្រយោជន៍នយោបាយរៀងរៀងខ្លួនកន្លែងនឹងទី1ទី2ទៀតខុសរដ្ឋធម្មនុញ្ញឬក៏มันខុសរដ្ឋធម្មនុញ្ញវាជារឿងមួយផ្សេងប៉ុន្តែសំខាន់គឺមនុស្សដែលជាបៃកភាពដែលក្នុងមុខតំណែងនីមួយនីមួយនៅក្នុងប្រព័ន្ធសាធារណៈថាតើកំហុសត្រឹមណាដែលត្រូវបានទម្លាក់កំហុសត្រឹមណាដែលត្រូវបានដកតំណែងកំហុសត្រឹមណាដែលត្រូវធ្វើញត្តិស្ដីបន្ទោសដាក់ទណ្ឌកម្មកាត់ប្រាក់ខែឬអីដូចសពមួយដងណាចា៎វាត្រូវមានអានឹងជាជំហានដំបូងសិនទី1ទី2យើងចាក់ចេញពីតំណែងនៅក្នុងរាជការក្តីទាហានបលីសមាជិកសភាឬមួយក៏ប្រធានគណៈកម្មការអនុប្រធានមុខងារផ្សេងផ្សេងក្តីវាត្រូវអ្នកនោះទទួលនៅកំហុសបទល្មើសអីអាចថាជាបទល្មើសអក្រាតឬមួយក៏បទមច្ឆឹមឬមួយក៏បទលហុអីដែលត្រូវពិចារណាថាគាត់មិនអាចបំពេញតួនាទីនៅក្នុងមុខតំណែងណាមួយបានអាហ្នឹងបានយើងអាចទៅដកបានណាប៉ុន្តែបើយើងធ្វើរបៀបនេះវាផ្ដល់តម្លៃទៀតណាស់ទៅលើតំណែងនីមួយនីមួយដកអនុប្រធានរដ្ឋសភាយើងគិតថាបើសិនជាมันមានហេតុផលច្បាស់លាស់มันមានកំហុសច្បាស់លាស់វាធ្វើឲ្យប៉ះពាល់ដល់កិត្យានុភាពទាំងតំណែងប្រធានសភាទាំងតំណែងសមាជិកនីមួយនីមួយពួកឧត្តមគេឲ្យជាឯកឧត្តមងារជាសមាជិកសភាអនុប្រធាននៅក្នុងស្ថាប័នកំពូលនេះយើងមិនចេះតែប៉ះពាល់អីស្រេចចិត្តទេពោះវាតម្លៃវាខ្ពស់បាទចាចាត្រឡប់មកលោកអ៊ូរៈវិញសម្រាប់លោកការដកតំណែងនេះជាការរំលោភឬក៏មិនរំលោភលើរដ្ឋធម្មនុញ្ញនិយាយឲ្យខ្លីវាសាររដ្ឋធម្មនុញ្ញអត់មានចែងហើយក្នុងនេះតាមព្រឹត្តិការណ៍នេះក៏រំលឹកខ្ញុំឡើងវិញពីព្រឹត្តិការណ៍មួយទៀតដែលគូយើងគូប្រៀបធៀបនឹងចាប់អរំផងដែរគឺដាក់ការដាក់រីករបស់សម្ដេចអើចាចាគឺអត់មានចែងក្នុងរដ្ឋធម្មនុញ្ញអត់មានចែងទេពីការដាក់រីនេះហើយដោយសារអញ្ចឹងហើយគឺរដ្ឋធម្មនុញ្ញគឺបាននៅចំហពេលណាដែលនៅពេលណាដែលគេនិយាយចំហគឺដោយសារអីដែលដល់ពេលហ្នឹងគឺគេមើលពីស្មារតីនៃរដ្ឋធម្មនុញ្ញគឺបានន័យថាគេមើលពីការតិចគ្នាហើយតាមពិតប្រទេសកម្ពុជាអត់ទាន់មើលពីការតិចគ្នានៅពេលដែលយើងព្រៀងរដ្ឋធម្មនុញ្ញហ្នឹងគេសរសេរជា minutes ឬសេជាកំណត់ត្រាហ្នឹងកំណត់ត្រាពីការតិចគ្នាដើម្បីគេខ្លឹមសារនីមួយៗគឺឆ្លោះបញ្ចាំងវិឆន្ទៈដល់ពេលណាដែលខ្លឹមសារហ្នឹងអត់ច្បាស់ឬមួយនៅចំហដោយពេលបច្ចុប្បន្ននេះគឺគេច្រើនតែមើលពីខ្លឹមសារវិញដើម្បីយកមកវិភាគដោយសារយើងអត់មានខ្លឹមសារនៃការតិចគ្នាហ្នឹងយើងទុកឲ្យយើងទាយថាតើកាលអ្នកដែលសរសេររដ្ឋធម្មនុញ្ញនឹងគាត់ចង់យ៉ាងម៉េចឬមួយក៏គាត់អត់បានគិតដល់ទាំងស្រុងឬមួយក៏គាត់មានបំណងទុកចោលចំហនឹងដើម្បីមិនអនុញ្ញាតឲ្យមានការដោះដូរប៉ុន្តែបើសិនជាតាកម្មតាការទាយរបស់ខ្ញុំគឺគាត់មិនបានគិតដល់គាត់មិនបានគិតដល់ដោយសារអីដោយសារកាលរឿងដាក់រាជក៏ស្តៀងគ្នាដែរគឺគាត់បានគិតដល់ដោយសារមិនគិតថាព្រះមហាក្សត្រដាក់រាជដែលមានអត់មានចាក្នុងនោះព្រោះព្រះមហាក្សត្រគ្រងរាជមួយជីវិតប៉ុន្តែអត់មានកលែងមួយមេត្រាមួយណាដែលចាថាពីដាក់រាជទេហ្នឹងគឺជាកលឹះនៃការវិភាគពីធម្មនុញ្ញភាពឬមួយក៏អត់ហ្នឹងដល់ពេលនោះអត់មានគឺយើងអត់ដឹងកើតទេដល់តែយើងមើលពីការតិចគ្នានៅពេលដែលគេព្រៀងរដ្ឋធម្មនុញ្ញហ្នឹងប៉ុន្តែទន្ទឹមគ្នានឹងដែរគេមានគំនិតពីរខុសគ្នាចា៎គំនិតមួយគឺថាតើមានច្បាប់បានអនុញ្ញាតឲ្យយើងធ្វើអី
យើងធ្វើអីមួយបានតើមានច្បាប់កំណត់មួយទៀតថាធ្វើអីបានលើកលែងតែច្បាប់55ចាំនិយាយពីកំណត់ទី1ថាធ្វើអីបានតើមានច្បាប់ហ្នឹងខ្ញុំថាជួយបើអត់មានច្បាប់គេថាយើងអាចអនុញ្ញាតជុះនោមបានចាចាចាអញ្ចឹងយើងនៅប៉ោងពោះរហូតឬមួយក៏មិនខ្ញុំហៅថាអត់ទេតើមិនបាច់មានច្បាប់ទេគឺប្រជាប្រដ្ឋរៀងខ្លួនហ្នឹងគ្រប់រូបហ្នឹងមានសិទ្ធិធ្វើអីក៏បានដែរលើកលែងតែច្បាប់55ហើយច្បាប់ទាំងអស់គឺពេលគេ55ហ្នឹងគឺគេនិយាយទៀត55ហើយមានពិន័យឬមួយក៏គេពាក្យអង់គ្លេសហៅ sanction ដាក់ពីណីណាមួយមួយទៀតគឺថាបើសិនជាក្នុងករណីហ្នឹងប៉ុន្តែសំណួរសួរថាករណីបកស្រាយហ្នឹងគឺត្រូវអត់ត្រូវប៉ុន្តែត្រូវហ្នឹងតើត្រូវជាមួយនឹងស្ថាប័នកម្ពុជាឬមួយអត់ព្រោះស្ថាប័នកម្ពុជាគឺត្រូវមានក្រឹតក្រមមិនមែនសិទ្ធិសេរីភាពទេនៅក្នុងស្ថាប័នកម្ពុជានឹងដូចហ្នឹងអញ្ចឹងគេនិយាយថាគួរតែមានកម្ពុជាហើយរឿងហ្នឹងហើយដែលខ្ញុំទៅជួយគ្នាហ្នឹងតែយើងជំរុញឲ្យមានសរសេរលំអិតនៅបទបញ្ជាផ្ទៃក្នុងហើយខ្ញុំដឹងច្បាស់ពីបទបញ្ជាផ្ទៃក្នុងចាស់ដែលសារខ្ញុំបានធ្វើការវិភាគហ្នឹងគឺបទបញ្ជាផ្ទៃក្នុងច្បាស់អត់មានលំអិតទៀតចាចាប៉ុន្តែបទបញ្ជាផ្ទៃក្នុងថ្មីចាំថាលោកដកលកឹមសខាពេលព្រឹកអនុម័តបទបញ្ជាផ្ទៃក្នុងថ្មីនៅអាស៊ីហ្នឹងបទបញ្ជាផ្ទៃក្នុងថ្មីហ្នឹងក៏អត់មានទៀតអត់មានចាយរឿងហ្នឹងទៀតហើយអញ្ចឹងជារឿងមួយគួរយើងគួរដឹងថាឥឡូវបើសិនជាក្នុងករណីដែលកាលព្រៀងរដ្ឋធម្មនុញ្ញតាមពីដើមមកមិនបានចាស់ច្បាស់យ៉ាងហោចណាស់យើងដឹងពីបញ្ហាប្រឈមហើយជាទូទៅការវិវត្តនៃច្បាប់គឺអញ្ចឹងទៅពេលណាដែលមានបញ្ហាថ្មីអាហ្នឹងគឺអ្នកធ្វើច្បាប់អ្នកដំណើររៀននឹងត្រូវទៅជួយគ្នាថាធ្វើម៉េចដោះស្រាយបញ្ហាហ្នឹងកុំឲ្យមានទៅអនាគតទៀតណាចាអត់ត្រឡប់ទៅលោកសុខសានវិញដោយសារតែលោកជាអ្នកនាំពាក្យគណៈប្រជាជនឆ្លើយតបនឹងសំណួររបស់នាងខ្ញុំក៏ដូចជាឆ្លើយតបនឹងការលើកឡើងរបស់វាគ្មិនទាំងពីរចាលោកមានការលើកឡើងយ៉ាងដូចនេះដែរចំពោះសំណួរនេះចា៎បាទជាបឋមនេះសូមគោរពបងប្អូនជនរួមជាតិដែលជាអ្នកស្ដាប់វិទ្យុវីយូខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិថាកាលពីថ្ងៃ30នេះរដ្ឋសភាបានធ្វើការអនុម័តដកតំណែងអនុប្រធានទី1រដ្ឋសភារបស់អេដាមកឹមសខាមូលហេតុដែលបានដកនេះទី1ផ្អែកទៅលើកំហុសជាក់ស្ដែងជាច្រើនដែលឲ្យអេដាមកឹមសខាក្នុងនាមជាអនុប្រធានទី1រដ្ឋសភាដែលលោកមិនបានអនុវត្តត្រឹមត្រូវតាមទួលនីតិភារកិច្ចរបស់ខ្លួនដែលធ្វើឲ្យប្រជាពលរដ្ឋមានការស្មុគស្មាញនៅក្នុងសេអារម្មណ៍ហើយវាមានការរំជើបរំជួលនៅក្នុងសភាពការនយោបាយរបស់ប្រទេសជាតិអញ្ចឹងទេបានជាចំណុចទី2គឺសត្វតំណាងរាស្ត្រដែលមានចំនួន63រូបបានចុះហត្ថលេខាដើម្បីស្នើសុំទៅគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាដើម្បីធ្វើការបោះឆ្នោតទម្លាក់តំណែងអនុប្រធានទី1រដ្ឋសភារបស់អេដាមកឹមសខាហើយទី2គឺផ្អែកទៅលើបទបញ្ជាផ្ទៃក្នុងត្រង់មាត្រាប្រការ19និងប្រការ20នៃបទបញ្ជាផ្ទៃក្នុងនេះគឺតាមសំណើរបស់តំណាងរាស្ត្រទាំង63ទី3គឺផ្អែកទៅលើមាត្រា82ថ្មី2នៃរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជាដែលចែងថាការបោះឆ្នោតជ្រើសរើសតំណាងតំណែងប្រធាននិងអនុប្រធានរដ្ឋសភាត្រូវធ្វើឡើងដោយមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិកសភាទាំងមូលដូច្នេះគឺក្នុងករណីដែលត្រូវមានការផ្លាស់ប្ដូរមុខតំណែងនេះក៏ទាមទារឲ្យរដ្ឋសភាត្រូវធ្វើការបោះឆ្នោតដោយមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិកសភាទាំងមូលដែរចា៎បាទហើយចំពោះដែលការលើកឡើងបញ្ហាផ្សេងទៀតអានឹងគឺមានពាក់ព័ន្ធទេជាចំហោះហើយក្រោយតែមានការបោះឆ្នោតទម្លាក់តំណែងនេះមកគឺរដ្ឋាភិបាលបានចេញសេចក្តីថ្លែងការណ៍មួយជំរាបជូនបងប្អូនជនរួមជាតិរួចហើយបាទអានឹងមានបញ្ហាប៉ុណ្្នឹងទេហើយថាក្នុងករណីដែលថារំលោភលើកិច្ចព្រមព្រៀងនយោបាយថ្ងៃ22ខែ7ឆ្នាំ2014នោះគឺមិនមានទេពីព្រោះនៅក្នុងសេចក្តីថ្លែងការណ៍នេះគឺ
គណៈបកទាំងពីរឯកភាពគ្នារៀបចំក្បាលម៉ាស៊ីនរដ្ឋសភាដោយបែងចែកទូនីតិដឹកនាំនៅក្នុងគណៈកម្មការចិនត្រៃរដ្ឋសភាតាមរូបមន្ត7ទល់នឹង6ដោយបន្ថែមគណៈកម្មការថ្មីមួយទៀតហើយប្រធានរដ្ឋសភាគឺមកពីគណៈបកប្រជាជនកម្ពុជាហើយអនុប្រធានទី1មកពីគណៈបកសង្គ្រោះជាតិមិនបានដាក់ឈ្មោះអាដាមកឹមសុខាជាអនុប្រធានទី1ជាប់ទាំងទេចា៎អញ្ចឹងក្នុងករណីដែលរដ្ឋសភាបានអនុម័តដកតំណែងអនុប្រធានទី1ពីអាដាមកឹមសុខាគឺគណៈបកសង្គ្រោះជាតិអាចមានលទ្ធភាពក្នុងការដាក់បេក្ខភាពថ្មីដើម្បីឲ្យសភាបោះឆ្នោតជ្រើសតាំងជំនួសអាដាមកឹមសុខាចា៎ចា៎អាហ្នឹងគឺតែជាខ្លឹមសារនៃកិច្ចព្រមព្រៀងរួមរវាងគណៈបកទាំងពីរបាទចា៎លោកសុខអេសានភ្ជាប់ជាមួយនឹងការលើកឡើងរបស់លោកផងដែរបើតាមអ្វីដែលនាងខ្ញុំដឹងគណៈបកប្រជាជនក៏បានចោទគណៈបកសង្គ្រោះជាតិដែរថាបានរំលោភទៅលើកិច្ចព្រមព្រៀងនយោបាយតើចំណុចណាខ្លះអ្វីខ្លះដែលគណៈបកប្រជាជនបានចោទថាគណៈបកសង្គ្រោះជាតិនឹងរំលោភកិច្ចព្រមព្រៀងទង្វើបែបណាដែលចាត់ទុកថាជាការរំលោភកិច្ចព្រមព្រៀងត្រូវចៃឲ្យដាច់មួយអំពីបុគ្គលអាដាមកឹមសុខាហើយទី2អំពីគណៈបកសង្គ្រោះជាតិចា៎ហើយមែនកញ្ញាសួរមិញនេះគឺរឿងថាគណៈបកសង្គ្រោះជាតិចា៎អញ្ចឹងយើងមិនពាក់ព័ន្ធអ្វីទៅដល់គណៈបកសង្គ្រោះជាតិទេក្នុងករណីនេះគឺយើងពាក់ព័ន្ធតែសកម្មភាពនិងទង្វើរបស់អាដាមកឹមសុខាតែប៉ុណ្ណោះអញ្ចឹងទេបានជាតំណាងរាស្ត្រ63រូបដែលពីមុនមកឯកភាពបោះឆ្នោតយល់ព្រមឲ្យអាដាមកឹមសុខាជាអនុប្រធានទី1រដ្ឋសភានេះអញ្ចឹងទេក្រោយពីសកម្មភាពអាដាមកឹមសុខាធ្វើឲ្យតំណាងរាស្ត្រទាំង63រូបមិនពេញចិត្តអានឹងតំណាងរាស្ត្រ63រូបក៏មានសិទ្ធិដើម្បីស្នើទៅគណៈកម្មការចន្ទ្រៃរដ្ឋសភាដើម្បីបោះឆ្នោតទម្លាក់តំណែងនេះឡើងវិញចាចាបាទចាដូចដែលលោកសុខអេសានបានលើកឡើងថាការបោះឆ្នោតទម្លាក់នេះដោយសារតែលោកកឹមសុខាចាបានបង្ហាញនៅការរំលោភនៅកិច្ចព្រមព្រៀងត្រឡប់មកសំណួរនេះទៅកាន់លោកឧបរៈរវាងគណៈបកទាំងពីរនេះខ្ញុំសួរជាគណៈបកតែម្ដងតើលោកគិតថាគណៈបកណាមួយដែលរំលោភកិច្ចព្រមព្រៀងនយោបាយថ្ងៃ22កក្កដាចាខ្ញុំសូមបញ្ជាក់បន្តិចការអានរបស់អាយដាមអេសានសុខអេសានគឺអានមួយផ្នែកគឺអានបន្ថែមមួយផ្នែកទៀតជាការបកស្រាយបន្ថែមទេតាមការតែងតួនាទីប្រធាននិងអនុប្រធានហ្នឹងគឺត្រូវជ្រើសរើសដោយដឡៃហើយដោយសមាជិកសភាដាច់ខាតច្រើនដាច់ខាតហ្នឹងគឺបានន័យថា62ឡើងទៅប៉ុន្តែมันមានបន្ថែមថាដល់ពេលដកវិញក៏ត្រូវការសំលេងដាច់ខាតហ្នឹងទេអត់មានទេអញ្ចឹងគ្រាន់ជាការបកស្រាយបន្ថែមថាបើសិនជាលើកឡើងដោយដាច់ខាតដកវិញក៏ដាច់ខាតដែរប៉ុន្តែក្នុងមាតរដ្ឋធម្មនុញ្ញអត់មានចាអញ្ចឹងខ្ញុំគាត់បញ្ជាក់អញ្ចឹងទី1មួយទៀតតកតងឬស្មារតីបើយើងមើលពីខ្លឹមសារច្បាប់របស់ខ្ញុំថាអញ្ចឹងនៅជាបើកចំហប៉ុន្តែបើយើងមើលពីស្មារតីខ្ញុំមានមតិផ្ទុយពីបងកែមលែងបន្តិចនៅសារទូរនទីនឹងជាទូរនទីនយោបាយអញ្ចឹងរឿងខុសធ្ងន់មិនខុសធ្ងន់អីចៃមិនចៃអានឹងមិនតាក់ទងទេអានឹងលើកលែងតែតាក់ទងរឿងមន្ត្រីរាជការមន្ត្រីកន្លែងណាក៏ដោយគឺគេតែងតែមានចៃថាខុសយ៉ាងម៉េចប៉ុន្តែក្នុងករណីទូរនទីនយោបាយគេអត់មើល qualification ទេគេអត់មើលអីទាំងអស់នឹងទេគឺជាតាក់ទងឬស្ថានភាពនយោបាយហើយការសម្រេចនយោបាយប៉ុន្តែទន្ទឹមនេះដែរដោយសារអញ្ចឹងមិនយើងត្រូវចែកច្បាស់លាស់ខ្ញុំថាបើសិនក្នុងករណីដែលយើងចែកច្បាស់លាស់ថាដកស្រ័យចិត្តទៅមិនបាច់ខុសមិនបាច់ត្រូវក៏ដោយនៅគេតែគេមិនពេញចិត្តតែគេមើលទៅបាត់ប្រងជាប្រៃភាពជាមួយភាពរស់គេដកក៏ដកទៅហ្នឹងគឺរឿងគេស្រ័យចិត្តគេប៉ុន្តែដោយសារបើតែគ្រាន់ថាយើងចែកពីនីតិវិធីច្បាស់លាស់ទៅបានហើយប៉ុន្តែក្នុងករណីស្មារតីនៃគេព្រមព្រៀងខ្ញុំមើលទៅខុសត្រង់ថាអីគណៈបព្វជិជនជាអ្នករំលោភដោយសារអីដោយសារបើសិនជាយើងនិយាយថាទូអនុទូនីតិអនុប្រធានទី1មកពីគណៈបកប្រឆាំងចាចាប៉ុន្តែទូរ
នាទីប៉ុន្តែបុគ្គលនឹងត្រូវជ្រើសរើសដោយគណៈបកកណ្ដាលអញ្ចឹងដែលជាដែលនឹងបើសិនជាក្នុងករណីដែលគេសួរថាតើគណៈបកប្រឆាំងរើសអ្នកណាគេជាអ្នកដាក់តួនាទីទី1គណៈបកប្រឆាំងបានឆ្លើយទៅគឺលោកកឹមសុខាដូច្នេះក្នុងករណីដែលគណៈបកមួយផ្សេងទៀតជាអ្នកសម្រេចថាតើលោកកឹមសុខាគាត់មិនទទួលអានឹងគឺជាការមិនប្រមមិនបានយល់ស្របនៅកិច្ចព្រមព្រៀងឬមួយស្មារតីនៃកិច្ចព្រមព្រៀងនឹងទេអានឹងគឺយើងសូមបញ្ជាក់ឡើងវិញហើយមួយទៀតគឺតកតងរឿងតើកិច្ចព្រមព្រៀងនឹងមានចំហច្រើនមែនតើចំហច្រើនត្រង់ថាខ្លឹមសារលំអិតមិនទាន់បានចារនៅក្នុងកិច្ចព្រមព្រៀងនេះដូចហ្នឹងហើយបានបន្ទាប់ពីកិច្ចព្រមព្រៀងនេះហើយមានការឆ្លុះគ្នាច្រើនដោយសារបកស្រាយយោចំណេញរៀងខ្លួនចាចាលោកឧបរៈបានលើកឡើងតកតងទៅនឹងកិច្ចព្រមព្រៀងថាគណៈបកប្រជាជនហាក់ដូចជារំលោភទៅលើកិច្ចព្រមព្រៀងចុះលោកកែមលីជាគណៈបកប្រជាជនឬក៏គណៈបកសង្គ្រោះជាតិដែលរំលោភកិច្ចព្រមព្រៀងខ្ញុំអត់អាចនិយាយថាគណៈបកណាមួយរំលោភកិច្ចព្រមព្រៀងទេប៉ុន្តែសំខាន់នីតិវិធីនៃការដកចេញពីតំណែងនៅក្នុងយន្តការសំខាន់យើងសម័យមើលប្រៀបធៀបអាដាមងួនញ៉ាល់ហើយលោកជំទាវខួនសូដារីចាសំខាន់ថាតើគាត់មានកំហុសអីដែលត្រូវដកគាត់ចេញពីអនុប្រធានទី1និងអនុប្រធានទី2ហើយដកនឹងដកយ៉ាងម៉េចចាគាត់សុំលាលែងសិនគាត់អត់ចង់ធ្វើអនុប្រធានទី1ទី2ឬក៏យ៉ាងម៉េចអានឹងរឿងទី1រឿងទី2កាលណាយើងមានអាការដោះដូររបៀបហ្នឹងវាត្រូវដូចគ្នាហើយទោះបីយ៉ាងណាក៏ដោយយើងត្រូវថាវាមានច្បាប់មានបទដ្ឋានដើម្បីយើងរៀបចំនីតិវិធីអញ្ចឹងវាឆ្លុះបញ្ចាំងឲ្យឃើញថាសភាជាតិទាំងមូលដែលជាស្ថាប័នធំប៉ុណ្ណឹងហើយអត់មាននីតិវិធីច្បាស់លាស់នៅក្នុងការដកឬក៏ដាក់អញ្ចឹងតម្លៃរបស់វានឹងកាន់តែទាបប៉ុន្តែបំណងនឹងអីសំខាន់គឺយើងឃើញការដកការដាក់ការដេញអញ្ចឹងណាបំណងដែលខ្ញុំធ្វើការប្រមាលមើលទីអាដាមអាចប្រឆាំងជាមួយខ្ញុំបំណងចង់ដកអាដាមកឹមសុខាកណ្ដាដកអាដាមកឹមសុខាប្រសិនបើគណៈបកសង្គ្រោះជាតិដាក់សមាជិកភាពថ្មីចា៎វាធ្វើឲ្យមានផ្ទៃក្នុងនឹងมันល្អតែมันល្អឆ្លុះគ្នាឆ្លុះគ្នាបែកអញ្ចឹងទីហោបំណងនយោបាយលក្ខណៈនយោបាយបបែកទៅគឺគណៈបច្ចិជននឹងទទួលបានជាប្រយោជន៍ភាពច្រើនពួកបែកជាកណាត់កណាត់ឯពួកគាត់ដឹងທາງការរបស់ឆ្នាំ2013នៅពេលដែលបង្រួមគ្នាគឺគាត់បានសំលេងប្រហាក់ប្រហែលអាណត្តិមុនមែនប៉ុន្តែកាអីនឹងថយអញ្ចឹងគាត់ធ្វើមិនឲ្យវាបែកអានឹងរឿងទី1ប៉ុន្តែដល់ពេលគណៈបច្ចិជនគ្រូជាតិសម្រាប់មិនដាក់បែកភាពចា៎អាចនឹងមានការដោះដូរអ្នកជាប់ពន្ធនាគារហើយនឹងមានការមិនសាលឬការផ្ដល់គេហទំព័រឲ្យផុសរឿងបញ្ហាសិទ្ធិសញ្ញាបំពេញបន្ថែមកិច្ចព្រមព្រៀងព្រំដែនអីអញ្ចឹងឬមួយក៏ដាក់គំនាបន្ថែមទៀតដើម្បីធ្វើម៉េចឲ្យមានការដាក់បែកភាពអាហ្នឹងគឺបំណងនៅក្នុងការវិភាគរបស់ខ្ញុំទេណាជាលក្ខណៈនយោបាយទេតាមពិតទៅមិនមែនបើសិនជាយើងយោងពីលើកំហុសគ្រាន់តែជាការប្រើប្រាស់សិទ្ធិនៅក្នុងការបញ្ចេញមតិខ្ញុំឃើញអត់មានឃើញគាត់ប៉ិតបាត់អូក្រិតអីទេចាចាគឺគាត់តែប្រើប្រាស់សិទ្ធិនៅក្នុងការនិយាយហើយបើនិយាយប៉ុណ្្នឹងធ្ងន់ខ្ញុំមើលសម្ដេចនាយកនិយាយថាបើសិនជាគណៈបកសង្គ្រោះជាតិឈ្នះសង្គ្រាមអាដាមប៉ុលរឿននេតសវឿនអីអាចថាកើតសង្គ្រាមអីអាហ្នឹងធ្ងន់ណាស់អាហ្នឹងគឺធ្ងន់ហ្មងបើសិនយើងដកបើសិនយើងពីកំហុសនៃការបញ្ចេញមតិវិញណាចាចាប៉ុន្តែខ្ញុំគិតថាការបញ្ចេញមតិរបៀបហ្នឹងវាជាលក្ខណៈនយោបាយសូមឲ្យមានការគ្រប់គ្រងទៅវិញឲ្យតែមានការបញ្ចេញមតិប៉ុន្តែកាលណាការប្រើហិង្សាប្រព្រឹត្តអុក្រិតកម្មអីអាហ្នឹងវាជា
នៅក្នុងច្បាប់ណាប៉ុន្តែបច្ចេកមតិខ្ញុំគិតថាมันជាធ្ងន់ស្រាលអីព្រោះវាជាលក្ខណៈនយោបាយបាទចា៎ត្រឡប់មកលោកសុខអេសានវិញតើលោកយល់យ៉ាងណាដែរចំពោះការបកស្រាយរបស់វាគ្មិនទាំងពីរស្រាយចំពោះមតិលោកទាំងពីរទី1ខ្ញុំសុំថាបដិសេធទាំងស្រុងចំពោះការដែលមានមតិថារដ្ឋសភានឹងដកស្រាញ់ចិត្តឬមួយគណៈបកប្រជាជនដកអេដាមកំសការស្រាច់ទាំងចិត្តគឺថារដ្ឋសភាបានធ្វើសេចក្តីថ្លែងការណ៍រួចហើយគឺថាមាននីតិវិធីត្រឹមត្រូវពីព្រោះតំណាងរាស្ត្រ63រូបបានធ្វើជាហត្ថលេខីទៅគណៈកម្មការចន្ទ្រៃរដ្ឋសភានេះក្នុងការជាករណីបញ្ញាប់អញ្ចឹងទេចាសម្តេចប្រធានរដ្ឋសភាបានកោះប្រជុំគណៈកម្មការចន្ទ្រៃដើម្បីដាក់លវិវិរៈនឹងក្នុងករណីជាការបញ្ញាប់អញ្ចឹងមិនមានថាការដកអីជាការខុសអំពីនីតិវិធីទេទី2គឺថាมันអាចដកនឹងស្រាញ់ចិត្តទេពីព្រោះវាផ្អែកទៅលើតលៃក៏ជាស្ដែងទី1អាដាមកឹមសខាក្នុងនាមជាអនុប្រធានទី1គាត់មិនគួរគប្បីធ្វើសកម្មភាពដើម្បីរំលោភពីក្នុងនាមអង្គការនីតិបញ្ញត្តិទៅលើអង្គការនីតិប្រតិបត្តិទេគឺបំផុសប្រជាពលរដ្ឋគ្រប់មូលដ្ឋានដើម្បីឲ្យបោះឆ្នោតទម្លាក់នាយករដ្ឋមន្ត្រីបោះឆ្នោតទម្លាក់រដ្ឋាភិបាលអានឹងគឺថាមិនត្រឹមត្រូវទេអានឹងជាកំហុសធ្ងន់ធ្ងរហើយខ្ញុំយល់ថាគណៈបកប្រជាជនក៏ដូចជារាជរដ្ឋាភិបាលប្រមុខរាជរដ្ឋាភិបាលបានធ្វើការពមៀនច្រើនដងហើយណាជូនដំណឹងគាត់ច្រើនដងហើយថាបើសិនណាជានៅតែមានករណីរំលោភបំពានទូនីតិជាអនុប្រធានទី1រដ្ឋសភាទៀតអាហ្នឹងគឺថានឹងបោះឆ្នោតទម្លាក់ហើយអាហ្នឹងវាជាសិទ្ធិសម្រាប់របស់រដ្ឋសភាដែលមានសំឡេងភាគច្រើនដាច់ខាតអាហ្នឹងគឺថាចាំបាច់ត្រូវតែនេះហើយយើងធ្វើតាមនីតិវិធីបាទចំណុចទី2ដែលលោកបណ្ឌិតកែមលីលើកឡើងករណីអេដាមងួនញិលហើយនិងលោកជំទាវឃូនសតតិនេះអាហ្នឹងវាកើតចេញមកអំពីកិច្ចព្រមព្រៀងនយោបាយដែលគណៈបកទាំងពីរឯកភាពគ្នាពីមុនមកយើងដឹងហើយថាអេដាមងួនញិលជាអនុប្រធានទី1ហើយជំទាវឃូនសតរីជាអនុប្រធានទី2រដ្ឋាភិបាលអញ្ចឹងមកក្នុងការសម្របសម្រួលនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនេះគឺថាជូនកន្លែងមកកន្លែងគឺអនុប្រធានទី1ឥឡូវបើសិនណាជាឲ្យកន្លែងអនុប្រធានទី1ទៅគណៈបកសង្គ្រោះជាតិតើអេដាមងួនញិលទៅដាក់ទៅកន្លែងណាបើមិនគេហៅថាសម្រួលភារកិច្ចគាត់មកអនុប្រធានទី2ហើយជំទាវឃូនសុនសរីគាត់ក៏ស្មោះស្ម័គ្រនៅដឹងអំពីសភាពការស្រុះស្រួលគ្នារវាងគណៈបកនយោបាយទាំងពីរនេះគាត់ក៏ស្មោះស្ម័គ្រមកធ្វើជាតំណាងរាស្ត្រធម្មតាវិញអានឹងវាជារឿងសម្របសម្រួលនយោបាយមិនមែនជារឿងដាក់វិន័យអេដាមងួនញិលឬមួយក៏លោកជំទាវឃូនសុនសរីទេនេះតាមខ្ញុំដឹងច្បាស់គឺថាថ្នាក់ដឹកនាំគណៈបកទាំងពីរឯកភាពគ្នាដើម្បីនឹងរៀបចំកែសម្រួលក្បាលម៉ាស៊ីនរដ្ឋសភាហើយក្នុងការកែសម្រួលក្បាលម៉ាស៊ីនរដ្ឋសភាវាចាំបាច់ឲ្យត្រូវដូចជាពីមុនមកគណៈបកសង្គ្រោះជាតិមានគណៈប្រធានគណៈកម្មការណាដល់ទៅ5អត់មានទេអញ្ចឹងដល់ខ្នាការឯកភាពគ្នានៅក្នុងកិច្ចប្រឹងប្រែងថ្ងៃ22នេះគឺថាបង្កើតឲ្យស្មើគ្នាប្រធានគណៈកម្មការគណៈបកសង្គ្រោះជាតិមានប្រធានគណៈកម្មការ5ហើយអនុប្រធានគឺគណៈកម្មជាគណៈបកប្រជាជនហើយលេខាជាគណៈបកសង្គ្រោះជាតិគណៈកម្មការ5ទៀតប្រធានជាគណៈបកប្រជាជនហើយអនុប្រធានគណៈបកសង្គ្រោះជាតិហើយលេខា
គណៈកម្មការនឹងជាគណៈបកប្រជាជនអញ្ចឹងអានេះជាការសម្របសម្រួលនយោបាយដែលមានចុះក្នុងកិច្ចព្រមព្រៀងថ្ងៃ22ខែ7ឆ្នាំ2014រួចហើយអញ្ចឹងទេគឺថាដើម្បីអានឹងពាក្យខ្មែរថាសរេឲ្យកលែងទៅអាដាមកឹមសខាជាអនុប្រធានទី1សម្រាប់គណៈបកសង្គ្រោះជាតិវាចាំបាច់ត្រូវតែអនុប្រធានទី1ដែលពីមុនមកជាគណៈបកប្រជាជនត្រូវតែរកកលែងដាក់ហើយតើដាក់កលែងណាវាអាស្រ័យទៅលើសុឆន្ទៈរបស់គណៈបកប្រជាជនហើយនឹងសុឆន្ទៈរបស់សមីជនជាអាដាមងួនញ៉ាល់ក៏ដូចជាលោកជំទាវខូនសុតារីអានេះឲ្យជាការសម្របសម្រួលនយោបាយបាទក៏ប៉ុន្តែចំពោះការបោះឆ្នោតទម្លាក់អាដាមកឹមសខាមិនមែនជាការរອບសម្រួលនយោបាយទេបាទគឺជាការដាក់វិន័យពីព្រោះថាតំណាងរាស្ត្រឯកភាពបោះឆ្នោតគ្រប់គ្រងបេក្ខភាពអាដាមកឹមសខាជាអនុប្រធានទី1នេះគឺថាផ្អែកទៅលើសម្របសម្រួលនយោបាយមែនក៏ប៉ុន្តែក្នុងការដែលអនុវត្តទូនីតិភារកិច្ចជាអនុប្រធានទី1គឺធ្វើមិនបានត្រឹមត្រូវទៅតាមទូនីតិភារកិច្ចរបស់ខ្លួនជាអនុប្រធានទី1រដ្ឋសភាមិនមែននិយាយក្នុងនាមគាត់ជាអនុប្រធានទីអនុប្រធានរបស់គណៈបកទេចាចាបាទបើសិនណាជាគាត់អនុប្រធានទី1រដ្ឋសភាជាអង្គការនីតិបញ្ញត្តិធ្វើអ្វីបំពេញទៅលើអង្គការនីតិប្រតិបត្តិអានឹងគឺថាត្រូវតែពិចារណាហើយព្រោះបញ្ហានេះវាអាចគ្រោះថ្នាក់ទៅដល់សន្តិសុខជាតិឬមួយក៏អាចគ្រោះថ្នាក់ទៅដល់សភាពការនយោបាយរបស់ប្រទេសជាតិចាដោយសារតែកម្មវិធីយើងក៏នឹងទុកពេលសម្រាប់ប្រិមត្តចូលរួមផងដែរនាងខ្ញុំក៏មានសំណួរទៅកាន់វាគ្មិនទាំង3ចាម្នាក់មួយសំណួរលោកអ៊ូវរៈមានការលើកឡើងថាការសម្រេចចិត្តណាមួយដែលយោងទៅមតិភាគច្រើននៅក្នុងរដ្ឋសភាក្នុងប្រទេសកម្ពុជាអាចប្រឈមទៅនឹងអស្ថិរភាពនយោបាយដែលថាដោយសារតែសំឡេងភាគច្រើនអាចគៀបសង្កត់ទៅលើសំឡេងភាគតិចជាដើមលោកអ៊ូវរៈលោកយល់យ៉ាងណាចំពោះការលើកឡើងនេះហើយលោកគិតថាវិធីសាស្ត្រដែលល្អនៅក្នុងលក្ខតិសានេះគួរតែដោះស្រាយតាមបែបសំលេងឆ្នោតក្នុងសភាឬក៏តាមរយៈកិច្ចសន្ទនាជាបែបនយោបាយខ្ញុំសូមបញ្ជាក់ឡើងវិញក្នុងទូនទីនយោបាយអត់មានចាំបាច់មូលហេតុរដ្ឋបាលទេបានន័យថាគាត់មិនបាច់ធ្វើខុសមិនបាច់មានបាតកម្មមិនបាច់មានស្នើទេប៉ុន្តែអ្វីដែលខុសគឺខុសស្មារតីនៃកិច្ចព្រមព្រៀងដែលថាទូនទីហ្នឹងគឺជាទូនទីដែលត្រូវតែងតាំងដោយគណៈបកប្រឆាំងមិនមែនត្រូវសម្រេចគ្រឿងមួយវាខាងក្រៅហៅថាកឡុកក្នុងមួយគោដោយគណៈបកប្រជាជនអញ្ចឹងទេអានឹងគាត់ប៉ុណ្ណឹងទេខ្ញុំប៉ុណ្ណេះដូចលោកងួនញ៉ាល់លោកជំទាវសុទរីឯងការដកដាក់អីគឺស្រាច់ចិត្តចុះលើឧទាហរណ៍គាត់អត់ព្រមគាត់ព្រមក៏គេត្រូវតែដកដែរអានឹងគឺឲ្យមិនខុសទេនៅពេលដែលគណៈបកដែលធ្វើការសម្រេចចិត្តដកហ្នឹងគឺមិនខុសដែរដូចខ្ញុំថាអញ្ចឹងចុះគាត់អត់ខុសឯផងហើយគាត់អត់ព្រមចុះទៀតធ្វើម៉េចទៅបើស្ទើរទទួលនាទីហ្នឹងយើងទៅជិះគ្នាទៅឲ្យទៅលោកកឹមសការរួមគណៈបកប្រឆាំងអានឹងទៅដកទៅអានឹងអត់មានខុសទេបើសាររឿងហ្នឹងជារឿងនយោបាយទួលនាទីនយោបាយមិនមែនជាមន្ត្រីប៉ូលីសមិនជាមន្ត្រីគ្រូបង្រៀនមិនអីទេដូចសារអញ្ចឹងមិនខ្ញុំថាមិនយើងត្រូវបែងចែកឲ្យច្បាស់លាស់តកតងរឿងស្ថិរភាពតាមពិតបទប្រជាទីក្នុងយើងអត់តន់ចាពីដំណើរការរដ្ឋសភាឲ្យបានរលូនទេតាមពិតខ្លឹមសារស្មារតីនៃរដ្ឋសភាធ្វើម៉េចឲ្យគណៈបកកណ្ដាលអំណាចឬមួយគណៈបរិមានសម្លេងច្រើនហ្នឹងគាត់មានឱកាសធ្វើការងាររលូនឬមួយសភាមានដំណើរការដ៏រលូនប៉ុន្តែទៅទៅគ្នានឹងដែរត្រូវការពៀននៅសិទ្ធិរបស់សម្លេងភាគតិចក្នុងនេះគឺអត់មានចាច្បាស់តកតងរឿងដំណើរការឬមួយការការពៀននៅសិទ្ធិរបស់សម្លេងភាគតិចហើយអស្ថិរភាពហ្នឹងគឺចែកបើសិនក្នុងករណីដែលសម្លេងភាគតិចមិនអាចបញ្ចេញនៅតាមឬមួយក៏ធ្វើការប្រកួតប្រជែងតាមពិតគាត់មិនចង់បញ្ចេញ
មតិនៅក្នុងរដ្ឋសភាទេតាមពិតគាត់ចង់បញ្ចេញមតិដើម្បីផ្សាយជូនដល់ប្រជាពលរដ្ឋក្នុងការដែលគាត់ធ្វើការប្រគួតប្រជែងអាហ្នឹងជាផលប្រយោជន៍របស់គាត់ជាឆន្ទៈរបស់ពួកគាត់គាត់ចង់អញ្ចឹងមែនហើយរៀងបន្ទោសគាត់ថាគាត់ធ្វើឡើងដើម្បីគេចំណេញនយោបាយបើសិនអ្នកនយោបាយអត់ធ្វើឡើងដើម្បីគេចំណេញនយោបាយគាត់ធ្វើនយោបាយអត់មានធ្វើនយោបាយប្រជាធិបតេយ្យទេប្រជាធិបតេយ្យគឺអញ្ចឹងថាគេចំណេញនយោបាយត្រូវតាក់ទាញការគ្រប់គ្រងពីប្រជាពលរដ្ឋប៉ុន្តែសិទ្ធិនឹងមិនទាន់បានធានាអ្វីមួយដែលយើងចង់បានគឺសិទ្ធិធានាថាទី1ត្រូវតែមានធម្មនុញ្ញភាពបាននៃសម្លេងភាគច្រើនក៏មិនអាចធ្វើអីស្រេចចិត្តដែលផ្ទុយពីខ្លឹមសារនិងឆន្ទៈរដ្ឋធម្មនុញ្ញទោះបីខ្លឹមសារនឹងអត់មានជាច្បាស់លាស់ក៏ដោយក៏យើងមើលពីស្មារតីនៃរដ្ឋធម្មនុញ្ញដែរបើសិនស្មារតីរដ្ឋធម្មនុញ្ញធានានៅសេរីប្រជាធិបតេយ្យសេរីពហុបកបើសិនជាខ្លឹមសារអត់មានយើងថាអូខេអញ្ចឹងសេរីពហុបកនឹងសិទ្ធិសេរីភាពនឹងគឺធំជាងគេហើយអញ្ចឹងបើសិនក្នុងករណីណាដែលយើងធ្វើអីផ្ទុយពីឆន្ទៈនឹងគឺខុសហើយយើងនិយាយពីឆន្ទៈវិញប៉ុន្តែទី2យើងធានាយើងអត់ទាន់ធានាពីការប្រគួតប្រជែងស្មារតីគ្នានៅក្នុងរដ្ឋសភាដោយគណបកអត់មានសម្លេងច្រើនទេយើងមើលគណៈកម្មការមិនទាន់ធ្វើសវនកម្មជាសាធារណៈឥឡូវនេះគឺមិនទាន់មានវគ្គដើម្បីឆ្លិចសួរនាយករដ្ឋមន្ត្រីរៀងរាល់សប្តាហ៍ឬមួយក៏រៀងរាល់ខែឬមួយក្នុងនៃមួយដែលអាចធ្វើទៅកើតជាច្បាប់ជាមួយជានីតិវិធីរាជាជាលីលាក់សរនីតិវិធីផ្ទៃក្នុងបណ្ឌិតផ្ទៃក្នុងនឹងក៏មានចាស់ច្បាស់អញ្ចឹងមកខ្ញុំថាគួរតែជែកគ្នាស៊ីជម្រៅទៅដើម្បីធ្វើម៉េចឲ្យធានាថាសភានៅរលូនមែនកុំឲ្យគណៈបកឬមួយសម្លេងភាគតិចមួយអាចរារាំងដំណើរការនៃរដ្ឋសភានិងរដ្ឋាភិបាលប៉ុន្តែទំនៀមនេះត្រូវការពារសិទ្ធិសេរីភាពនិងឱកាសក្នុងការប្រគល់ប្រជែងនៃគណៈបកទូចទូចបាទសូមចាចាត្រឡប់មកលោកកែមលីវិញសំណួរខុសពីលោកឧបរៈតើរបៀបធ្វើនយោបាយរបៀបនេះបានន័យថារបៀបអ្វីដែលយើងកំពុងតែឃើញរវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិតើបង្ហាញអំពីតច្រឹកអ្នកនយោបាយបែបណាដែរតើមានភាពអាចាស់ទុំដែរទេហើយអ្វីដែលលោកគិតថាគណៈបកទាំងពីរនឹងគួរធ្វើខ្ញុំមើលឃើញយើងហាក់បីដូចជាឬយកវប្បធម៌នយោបាយចាស់ពីមុនមកយកមកលេងនៅក្នុងទឹកដីថ្មីចាសម័យថ្មីយើងថាប្រទេសនឹងជឿនលឿនប្រទេសនឹងទំនើបមានប្រព័ន្ធវិច័យវិជាល្អល្អជឿនចាគេមានការប្រកួតប្រជែងដោយស្មារតីគេមានការជជែកគ្នាពីគំនិតសេរីភាពអីប៉ុន្តែយើងនៅរើសអានយោបាយចាស់កម្រិលហ្នឹងមកហើយនយោបាយចាស់កម្រិលហ្នឹងច្រឡំមកតាមពីសង្គមរាជនិយមមកចាលហូតមកដល់ពលពតលហូតមកដល់លនលចោតប្រកាន់គ្នាទៅវិញទៅមកហ្នឹងណាសេរីភាពហ្នឹងគឺសំខាន់ណាស់ដែលការដកការដាក់បន្តថាជាកូតានយោបាយមែនប៉ុន្តែសិទ្ធក្នុងនាមជាតំណាងរាស្ត្រក្នុងការបញ្ចេញមតិខ្លាំងខ្សោយយើងគិតថាជាលក្ខណៈនយោបាយដកបានឲ្យបានប៉ុន្តែគ្រាន់តែថាចុះបើសិនជាតំណាងរាស្ត្រម្នាក់ទៅចេញមតិខ្លាំងប៉ះពាល់ទៅដល់សមាជិករបស់ខ្លួនប៉ុន្តែគាត់ប្រើប្រាស់សិទ្ធិដើម្បីការពារប្រយោជន៍ប្រជាពលរដ្ឋចេះតែដកចេះតែដាក់សេដ្ឋកិច្ចខ្ញុំគិតថាมันជាការសំរុំនេះអ្វីដែលប៉ះគឺប៉ះទៅដល់សិទ្ធិនៅក្នុងការបញ្ចេញមតិចាចាតែបត់ល្មើសជាក់ស្ដែងជាអក្រិតកម្មអានឹងយើងគិតថាវាប៉ះពាល់ដល់សន្តិសុខសង្គមប៉ុន្តែសេរីភាពក្នុងការបញ្ចេញមតិយើងត្រូវគាំពៀទោះបីជានៅក្នុងគណៈបកណាក៏ដោយឬក៏គណៈបកខ្លួនឯងក៏ដោយមិនហេតុផលនយោបាយឲ្យធ្វើឲ្យប៉ះពាល់ដល់សេរីភាពក្នុងការបញ្ចេញមតិនឹងខ្លាំងហ្នឹងរឿងមួយរឿងទី2នយោបាយគួរតែមានសេចក្តីក្លាហាននៅក្នុងការនិយាយទល់មុខគ្នាការប្រកួតប្រជែងចា៎ខ្ញុំមានការកោតសរសើរដែលអាដាមអនុញ្ញាតចូលរួមហើយផ្ដល់ឱកាសឲ្យខ្ញុំទៅជួយទល់មុខអញ្ចឹងខ្ញុំគិតថាហ្នឹងជាភក្តីភាពធំជាភក្តីភាពធំឲ្យគួរឲ្យកោតសរសើរហើយបើសិនជាថ្នាក់ដឹកនាំកំពូល
រៀបចំវេទិកាអញ្ចឹងកាន់តែច្រើននៅកោះពេជ្រនៅសាលមហោស្រពប្រធានអនុប្រធានគណៈបកនីមួយនីមួយនឹងមកសាធិជែកគ្នាពីរឿងព្រំដែនវិញព្រៃពីរឿងកាត់បន្ថយភាពក្រីក្រអាដាមសំរៀងស៊ីសម្ដេចយុវអីហ្នឹងគឺមកប្រជែកគ្នាមើលឲ្យយុវជនរាប់ពាន់អ្នករាប់ម៉ឺនអ្នកមើលបាក់ចំហរាប់ម៉ឺនអ្នកចូលរួមបើសិនជាហ្នឹងហើយជាលក្ខណៈនយោបាយថ្មីហេតុអីបានយើងមិនធ្វើប្រទេសនានាក៏ធ្វើការមែបើមិនប្រព័ន្ធប្រធានាធិបតីក៏ប៉ុន្តែយើងប្រកួតប្រជែងជាគំនិតសាកមើលមើលណាឲ្យវាដឹងថាតើយើងមានយុទ្ធសាស្ត្រអីដែលថ្មីសម្រាប់ជាការអប់រំដល់ប្រជាពលរដ្ឋផងវាមិនមែនតែឈ្នះចាញ់ទេបាទចាអរគុណលោកកែមលីអឺជាបន្តជាពេលវេលាដែលលោកសុកសានអាចបកស្រាយទៅនឹងការលើកឡើងសូមជាឱកាសនេះបាទដើម្បីបញ្ជាក់ជូនតាមមតិរបស់បងបណ្ឌិតកែមលីក៏ដូចជាបងវិរៈចំណុចទី1ដែលថាសម្ដេចយោរ៉ាំត្រីគាត់លើកឡើងពីសង្គ្រាមពីលណាដែលគណៈបកសង្គ្រោះជាតិឡើងកាន់អំណាចខ្ញុំបញ្ជាក់ជូនបងប្អូនជនជាតិថាសង្គ្រាមវាកើតឡើងមិនមែនដោយសារគណៈបកប្រជាជនជាអ្នកបង្កទេកុំឲ្យយល់ច្រឡំតែសង្គ្រាមនឹងកើតឡើងដោយសារនយោបាយរបស់គណៈបកសង្គ្រោះជាតិហើយមូលហេតុអីបានខ្ញុំហ៊ានអះអាងអញ្ចឹងទី1យើងឃើញថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិតែងទៅណាសន្យានៅសន្យាឥឡូវឧទាហរណ៍ថាសន្យាមិនដកមន្ត្រីរាជការស៊ីវិលទាំងអស់ហើយនិងនគរបាលយោធាទាំងអស់សួរថាឥឡូវបើមិនដកអ្នកដែលជួយគាំពៀគាត់លក់ស្រែលក់គោលក់កបីដើម្បីឲ្យគណៈបកគាត់ជ្រះឆ្នោតនឹងបានកន្លែងណានៅអានឹងមួយហើយបើសិនណាជាដកខុសពីការសន្យារបស់គាត់នឹងមានប្រតិកម្មពីមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធតែបើមិនដកទេវាមានកន្លែងណាដាក់អ្នកថ្មីបើគាត់សន្យាខេត្ត1ចវាយខេត្ត4 5នាក់ទៅហើយស្រុក1ចវាយស្រុក4 5នាក់ទៅហើយនោះអានេះជាបញ្ហាមួយខ្ញុំថាជានយោបាយចំណេះជីកឯងចំណុចទី2គាត់សន្យាថាបើគាត់ឈ្នះឆ្នោតគាត់នឹងរឹបអូសទ្រព្យសម្បត្តិអ្នកមានទៅចែកអ្នកក្រអាហ្នឹងគឺយើងឮទាំងអស់ហើយតាំងពីមុនបោះឆ្នោតឆ្នាំ2013មកគាត់ចាត់ទុកអ្នកដែលមានជាថាកែចិត្តខ្មៅជាអុកញ៉ាចិត្តខ្មៅជាអ្នកវិនិយោគិនចិត្តខ្មៅអញ្ចឹងពេលដែលជាប់ឆ្នោតទៅគាត់នឹងលុបកិច្ចសន្យាវិនិយោគតើតើមានប្រតិកម្មយ៉ាងណាពេលដែលគាត់លុបកិច្ចសន្យាវិនិយោគផ្សេងផ្សេងចា៎បាទអានេះជាបញ្ហាមួយហើយថ្មីថ្មីនេះទៀតគឺគាត់ប្រកាសគឺថាមើលងាយសញ្ញាបត្រអ្នកនៅក្នុងស្រុកហើយតើអ្នកនៅក្នុងស្រុកអ្នកនៅក្នុងស្រុកប្រមាណអ្នកដែលបានទៅរៀនយកសញ្ញាបត្រពីប្រទេសបារាំងដូចគាត់មកហើយអ្នកដែលសមាជិកគាំទ្រគាត់នឹងក៏វាប្រមាណអ្នកដែលទៅរៀនយកសញ្ញាបត្រពីបរទេសអញ្ចឹងទាំងសមាជិកគណៈបកប្រជាជនទាំងប្រជាជនទូទៅក៏ដូចជាសមាជិកគណៈបកសង្គ្រោះជាតិនឹងគឺថានឹងមានប្រតិកម្មទៅគាត់អញ្ចឹងនេះពេលដែលគាត់ឈ្នះឆ្នោតនេះគឺថាជានយោបាយរបស់គាត់នឹងវាបង្កឲ្យមានបដិវេតកម្មនៅក្នុងសង្គមកម្ពុជាហើយចំណុចទី1អានឹងគឺថាយើងចាត់ទុកថាជាការរើសអើងវណ្ណៈនៅក្នុងសង្គមទី2យើងគាត់វាយតម្លៃរាជរដ្ឋាភិបាលក្នុងការដោះឯព្រំដែនដោយសន្តិវិធីដោយច្បាប់ជាតិនិងអន្តរជាតិគាត់ថាមិនត្រូវអញ្ចឹងមានសេចក្តីថាគាត់ដោះស្រាយព្រំដែនដោយយកកំភ្លើងទៅភ្ជង់ប្រទេសជិតខាងឲ្យទទួលស្គាល់ព្រំដែនពីព្រោះបើគាត់ធ្វើដោយសន្តិវិធីវាស្របទៅតាមការអនុវត្តបច្ចុប្បន្នរបស់រាជរដ្ឋាភិបាលអញ្ចឹងគាត់ធ្វើផ្ទុយអានឹងចំណុចដែលខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិអញ្ចឹងសរុបមកវិញសង្គ្រាមមិនមែនកើតឡើងដោយគណៈបកប្រជាជនចាញ់ឆ្នោតទេសង្គ្រាមកើតឡើងដោយនយោបាយរបស់គណៈបកសង្គ្រោះជាតិចំណុចទី2ដូចជាបងអូនវរៈបានលើកឡើងថា
រឿងដែលសម្របសម្រួលនយោបាយនេះអានឹងវាជាទម្លាប់ដែលយើងអនុវត្តពីមុនមកហើយអមាតំណាងរាស្ត្រយើងអនុវត្តទៅតាមប្រព័ន្ធសមមាត្រក្នុងការបោះឆ្នោតអញ្ចឹងទេលេខរៀងទី1ទី2ទី3ទី4អមាថាឥឡូវកម្មាភិបាលឬមន្ត្រីម្នាក់ដែលចង់ឲ្យទៅកាន់តួនាទីផ្សេងអាចសុំលៀលែងពីតំណាងរាស្ត្រនឹងហើយអ្នកលេខបន្តជាប់នៅឡើងមកជំនួសអានឹងវាទម្លាប់របស់យើងហើយឥឡូវនេះអស់មកដល់ដូចជាអាដាមងុនញ៉លក៏ដូចជាលោកជំទាវខូនសតរីក៏អញ្ចឹងដែរវាស្ថិតនៅក្នុងឥទ្ធិពលរបស់គណៈបកដែលធ្វើសតិអារម្មណ៍គាត់ឲ្យគាត់យល់អំពីការសម្របសម្រួលនយោបាយជាមួយនឹងគណៈបកដៃគូដើម្បីធ្វើម៉េចឲ្យសភាពការនយោបាយនៅក្នុងប្រទេសនឹងវាដំណើរការទៅបានហើយរឿងនេះមិនមែនយើងទៅតែធ្វើការសម្របសម្រួលនយោបាយទេតាំងពី93 98 2003 2008ធ្វើរហូតបាទធ្វើចាចាបាទអញ្ចឹងទេអាបញ្ហានេះគឺថាសូមជម្រាបជូនហើយបញ្ហាមួយទៀតការដែលរដ្ឋសភាមានកម្មវិធីអញ្ជើញនាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋមន្ត្រីនៅក្នុងគណៈរដ្ឋមន្ត្រីមកសួរនាំនេះគឺមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាក្នុងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភារួចហើយក្នុងមួយសប្តាហ៍ទុកមួយថ្ងៃដើម្បីរដ្ឋសភាកោះអញ្ជើញថ្នាក់ដឹកនាំនៅក្នុងនីតិប្រតិបត្តិនឹងមកសួរដេញដោលផ្សេងផ្សេងបាទអានឹងគេមាននីតិវិធីរបស់គេចែងនៅក្នុងរដ្ឋធម្មនុញ្ញផងហើយលំអិតនៅក្នុងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាផងបាទហើយចំពោះមតិអូនកែមលីដែលថាអាចនឹងធ្វើជាវេទិកាសាធារណៈឲ្យច្រើនម៉ឺនអ្នកនេះខ្ញុំយល់ថានឹងវាចូលនឹងរឿងសមាជដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ប៉ុន្តែមានមតិជាច្រើនថាម៉េចក៏សមាជចែកនៅក្នុងរដ្ឋធម្មនុញ្ញធ្វើមិនកើតពីព្រោះវាខុសគ្នានឹងសម័យសង្គមរាស្ត្រនិយមពីព្រោះសង្គមរាស្ត្រនិយមជាគណៈបកតែមួយទេសម្ដេចនរោត្តមសីហនុលោកធ្វើបានក៏ប៉ុន្តែឥឡូវនេះយើងគណៈបកដែលមានអធិភាពចុះបញ្ជីក្នុងក្រសួងមហាផ្ទៃនេះវាមានជិត50គណៈបកអញ្ចឹងបើពេលដែលធ្វើសមាជនេះមនុស្សតើយកគណៈបកណាចូលរួមបើយកគណៈបកតិចគេថាយើងរើសអើងគណៈបកផ្សេងបើយកគណៈបកច្រើនសួរថាយកប្រមាណអ្នកក្នុងគណៈបកមួយហើយពេលដែលមានមតិនឹងតើអាចនឹងមានបដិវេតកម្មតែខ្វែងគំនិតគ្នារវាងប្រជាជននិងប្រជាជនដែលប្រកាន់និន្នាការនយោបាយខុសគ្នាទេវាអាចនឹងមានអញ្ចឹងទេបានរាជរដ្ឋាភិបាលសន្និមត់ថាវាផ្ទុយអំពីវាខុសគ្នាអំពីសភាពការកាលនៅក្នុងសម័យសង្គមរាស្ត្រនិយមអញ្ចឹងមិនអាចធ្វើបានទេសមាជនឹងហើយអាចនឹងបើសិនណាជាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញយើងអនុវត្តមិនបានដោយសារសភាពការវាផ្លាស់ប្ដូរនឹងអាចនឹងមានការធ្វើវិសោធនកម្មដើម្បីលុបចោលមាត្រាទាំងឡាយដែលពាក់ព័ន្ធនឹងសមាជហើយបាទដើម្បីទុកទៅយើងអនុវត្តមិនបានជាការមិនគួរទេបាទចាចាសូមអរគុណចាអរគុណលោកសុខសានឥឡូវនេះយើងសូមភ្ជាប់ជាមួយនឹងប្រិមិត្តដែលទូរស័ព្ទមកពីខាងក្រៅចាគឺលោកកុសលនៅរាជធានីភ្នំពេញអាឡូជំរាបសួរលោកកុសលបាទជំរាបសួរបងចាចាលោកកុសលមានសំណួរអ្វីដែលចង់សាកសួរសូមអញ្ជើញចាបាទជំរាបសួរអាយ៉ាដំខាងកណ្ដាប់ទីជនហើយជំរាបសួរលោកអបរិយជំរាបសួរលោកបណ្ឌិតកែមឡៃផងបាទសូមជម្រាបសួរលោកអឺសំណួររបស់ខ្ញុំមាន3ហើយខ្ញុំឃើញចំណុចទី1ដែលខ្ញុំចង់សួរគឺតែតើតោងគណៈបកទាំង2ហ្នឹងគេមិនធ្វើកិច្ចប្រឹងព្រៀងនយោបាយតែខ្ញុំសូមលើកលោកគោលការណ៍និយាយច្រើនហើយថាកិច្ចប្រឹងព្រៀងហ្នឹងតែខ្ញុំមិនច្បាស់លាស់ដូចសម្ដេចហ៊ុនសែនគាត់តែដកអារឿងបោះឆ្នោតហ្នឹងថាមកថ្ងៃទីប្រមាណទីប្រមាណត្រូវប្រហែលជាចូលឆ្នាំចិនអញ្ចឹងណាអណាចុងក្រោយគាត់ប្រកាសថាអូបោះឆ្នោតតដែលអាហ្នឹងជាចំណុចមួយតែចំណុចចុងក្រោយនេះគាត់តែងគម្រាមដកអារឹងចាត់តុងគណៈបកប្រឆាំងចូលឡើងចូលឡើងវាមានច្រើនមែនតើដែលកិច្ចប្រឹងប្រែងនយោបាយហ្នឹងបានគោរពតាមសន្យាអញ្ចឹងខ្ញុំចង់សួរទៅលោកលោក
ហើយចារំដែរខាងគណៈបព្វជិញខ្ញុំសូមសរសើរអរគុណតើពេលដល់កិច្ចប្រឹងប្រែងនយោបាយដែលមិនច្បាស់លាស់អញ្ចឹងហើយគណៈបព្វជិជនជាអ្នកខ្លាំងអញ្ចឹងអាហ្នឹងជាការលក្ខណៈយ៉ាងម៉េចអាហ្នឹងអញ្ចឹងនិយាយថាការមិនបានបំពេញតាមលក្ខខណ្ឌដែលជាកិច្ចប្រឹងប្រែងនយោបាយឬយ៉ាងម៉េចអាហ្នឹងចា៎ហើយសំណួរទី2របស់ខ្ញុំអង្កើសម័យបោះឆ្នោតនោះហើយឯកឧត្តមតាមនឹងទីនោះគាត់អត់បានឆ្លើយឈ្មោះទេប៉ុន្តែពេលដល់ចូលឡើងគេដោះដូរទៅក៏បានគាត់បានជាប់ជាសមាជិកគេហៅសមាជិកតំណាងរាស្ត្រដែរអញ្ចឹងថាចុងក្រោយនេះរឿងដកអីផ្សេងផ្សេងអញ្ចឹងណាគណៈបព្វឆាំងតែញោមលោកគេហៅថាអានេះជាការរំលោភចាប់បាបអីអញ្ចឹងណាចុងខ្ញុំចង់សួរតែចេះការរវាងមុននោះណារវាងបៃកភិបប្រយឆោបៃកភិបបានទៅយើងនិយាយថាជាតំណាងរាស្ត្របានប៉ុន្តែកាលនោះឯកឧត្តមសមាជិកអត់មានបៃកភិបទេអានឹងជាការរំលោភចាប់បាបហើយការដកចុងក្រោយនេះគណៈបព្វចាំងចោលថាមនុស្សច្បាប់ដែរអញ្ចឹងខ្ញុំចង់ទូថាម៉េចចង់ទៅទូថាច្បាប់ស្រុកខ្មែរហ្នឹងអាស្រ័យលើអ្នកយោបាយជាអ្នកលេងឬយ៉ាងម៉េចឬជាអ្នកបញ្ញត្តិឬយ៉ាងម៉េចអញ្ចឹងណាចាចាហើយនេះជាទំនោរដែរខ្ញុំចង់ទូទៅទៅហើយទំនោរទី3របស់ខ្ញុំចង់ទូថាចេះអាហ្នឹងជាទម្រង់អ្នកនយោបាយគេលេងបែបកេងគ្នាទៅវិញទៅមកដោយលោកបណ្ឌិតកែមលីនិយាយថាដូចឯកឧត្តមដែលខាងមកពីគណៈបព្វចាំងថាទង្វើដែលកេងគ្នាចូលឡើងចូលឡើងអានឹងការប្រជាវិធថតអីចឹងណាខ្ញុំចង់សួរតែការដកតកតឹងនឹងឯកឧត្តមក្រុមការអានឹងជារបាយនយោបាយជាលេងឬតាមបច្ចេកទេសខ្ញុំមានតែទំនោរបែបនេះចា៎ចា៎ចា៎អរគុណច្រើនលោកកសលចា៎សូមជើញលោកកសលសានបងអូនដែលបានសួរនេះគឺបងកសលដែលបានសួរនេះខ្ញុំសូមជម្រាបថាក្នុងកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរថ្ងៃ22ខែ7ខែ2014នេះចំពោះពាក់ព័ន្ធនឹងការបរិឆេទនៃការបោះឆ្នោតនេះក្នុងប្រការ3បានចែងថាគណៈបកទាំងពីរឯកភាពគ្នាកំណត់ឡើងវិញនៅការបរិឆេទសម្រាប់ការបោះឆ្នោតនាពេលខាងមុខដូច្នេះអត់មានកំណត់ថ្ងៃណាខែណាទេអញ្ចឹងទេក៏បងអូនកុំយកអាការពិភាក្សាគ្នាបើការពិភាក្សាគ្នាជាការផ្ដល់យោបល់ទៅវិញទៅមកដើម្បីរកចំណុចរួមមួយចា៎អញ្ចឹងទេពេលនោះតាមខ្ញុំចាំថាយកខែ2ឆ្នាំ2017និងខែ2 2018ក៏ប៉ុន្តែឥឡូវកិច្ចព្រមព្រៀងសេជាលិលាអសណាដែលព្រមព្រៀងគ្នាយកចំណុចរួមមួយថាគណៈបកទាំងពីរឯកភាពកំណត់ឡើងវិញនៅការបរិឆេទនៃការបោះឆ្នោតដូច្នេះអត់តន់មានកំណត់ទេហើយក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់បោះឆ្នោតកំណត់ថាកាលបរិឆេទនៃការបោះឆ្នោតអាស្រ័យទៅលើការកំណត់អនុក្រឹត្យរបស់ប្រមុខរាជរដ្ឋាភិបាលគឺនាយករដ្ឋមន្ត្រីចា៎អាហ្នឹងយើងក៏មិនតន់ដឹងដែរក៏ប៉ុន្តែគណៈបព្វជិជនសំដែងនៅចំហរបស់ខ្លួនហើយថាมันអាចដកថយមួយខែពីរខែឬ5ខែបានទេពីព្រោះវាខុសនឹងរដ្ឋធម្មនុញ្ញដែលចែងថារដ្ឋសភាមានអាណត្តិ5ឆ្នាំក្រមប្រឹក្សាឃុំសង្កាត់មានអាណត្តិ5ឆ្នាំអញ្ចឹងយើងធ្វើអីឲ្យវាត្រឹមត្រូវទៅតាមគោលការណ៍នៃរដ្ឋធម្មនុញ្ញអាហ្នឹងបាទបានអញ្ចឹងទេបងអូនសួរនេះអាហ្នឹងគាត់នឹងបញ្ជាក់ឲ្យច្បាស់បាទហើយទី2បញ្ហាកិច្ចព្រមព្រៀងនយោបាយថាមានគេហៅថាគណៈបក1ធ្ងន់ជាងគណៈបក1អាហ្នឹងវាអាស្រ័យទៅលើឋានៈដឹកនាំគណៈបកទាំងពីរឯកភាពគ្នាយើងជាប្រជាពលរដ្ឋហ្នឹងយើងចាំតែស្ដាប់មើលហើយនឹងលទ្ធផលនៃគណៈបកទាំងពីរឯកភាពគ្នាទេអត់មានគណៈបកប្រជាជនដែលថាមានអត្ថភាពទៅលើគណៈបកសង្គ្រោះជាតិយកកំភ្លើងទៅភ្ជង់គណៈបកសង្គ្រោះជាតិឲ្យព្រមព្រៀងតាមខ្លួនឯងហ្នឹងអត់មាននេះគឺការតិចគ្នាប្រើពេលវេលាយូរណាស់ទម្រាំបានសេចក្តីគេហៅថាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយនេះគឺថាអត់មានណាប្រខិតប្រខំណាទេក៏ប៉ុន្តែបើមានព្រៀបខាងមួយខាងឬចាញ់ព្រៀបខាងមួយខាងអានឹងត្រូវតែមើលអំពីថាតើសមត្ថភាពថ្នាក់ដឹកនាំគណៈបកណាណែដែលមានព្រៀបហើយសមត្ថភាពថ្នាក់ដឹកនាំគណៈបកណាដែល
ចាញ់ប្រៀបអានេះត្រូវវាយតម្លៃអញ្ចឹងបានបានហើយនេះហើយយើងប្រជាជនយើងចាំមើលពីក្រៅបាទអានេះគឺថាយើងមិនអាចបន្ទោសយ៉ាងណាទេពីព្រោះសត្វតែចែកគ្នាបើតែចែកគ្នាចាញ់ប្រៀបគេអានេះយើងទួស្គាល់ថាមេបៈនោះវាអន់បើថាមានប្រៀបថាមេបៈនោះវាខ្លាំងអានឹងវារឿងអញ្ចឹងក៏តែវាមាននរណាបខំនរណាគឺថាព្រមព្រៀងគ្នាទៅតាមការពិភាក្សាគ្នាហើយចុះហត្ថលេខាហើយហត្ថលេខានៃកិច្ចព្រមព្រៀងនោះមិនមែនម្នាក់ទេមកខាង3នាក់បាទគឺខាងគណៈបព្វជិជនគឺមានសម្ដេចតេជោហ៊ុនសែនមានសម្ដេចសាយឈុំមានសម្ដេចសកខេងហើយខាងគណៈបកសង្គ្រោះជាតិមានអៃដាមសំអង្ស៊ីអៃដាមកំសខាមានអៃដាមពលហំ3នាក់ហើយបើ3នាក់នឹងខាងមកយកបល់ខួរក្បាល3នាក់ដែរអានឹងខួរក្បាល3ដែរដូចគ្នាមានតែម្ខាង5នាក់ម្ខាង3នាក់ណាចាចាអាចសរៃលោកសុខសាន្តដោយសារតែយើងមានពេលវេលាកំណត់ឥឡូវនេះសូមលោកឧបរៈដោយសារតែពេលវេលាចុងក្រោយឲ្យដែរចាខ្ញុំសូមឆ្លើយបន្តិចលើនៅសំណួរលោកកសលតាមពិតសំណួរល្អមែនតើហើយខ្ញុំសំណាងមែនតើគឺដោយសារខ្ញុំមិនមែនជាអ្នកនយោបាយដោយសារអញ្ចឹងខ្ញុំហ៊ានថាទី1គណៈបកប្រឆាំងចាញ់បោកគណៈបកប្រជាជនកម្ពុជាតាក់ទងរឿងថ្ងៃកំណត់ថ្ងៃបោះឆ្នោតកិច្ចព្រមព្រៀងគឺតាមពិតមានកិច្ចព្រមព្រៀងជាមិនមែនជាលាលាអសប៉ុន្តែកិច្ចព្រមព្រៀងក្នុងការនិយាយគ្នាហើយដោយសារអត់មានលាលាអសគណៈបកប្រជាជនថ្ងៃក្រោយក៏ចង់បកវិញខ្សែចិត្តគាត់ហ្នឹងគឺដោយសារមូលហេតុខ្ញុំប្រាប់ទៀតមូលហេតុគឺដោយសារអញ្ចឹងតាមបព្វជិជនមិនចង់ឲ្យមានជាលេលាអសតាមពុតមុនដំបូងគណៈបព្វជិជនសុកចិត្តសរសេរជាលេលាអសប៉ុន្តែគណៈបសុង្គ្រោះជាតិអត់ចង់សរសេរដោយសារអីដើម្បីយកទៅឃោសនាជាមួយនឹងប្រជាពលរដ្ឋថាខ្លួននៅទីបានឬមួយក៏ខ្លួនទីមុនអាណត្តិដោយសារជាមូលហេតុមួយនៃការធ្វើបាតកម្មហើយដោយសារបើធ្វើបាតកម្មអត់បានអ្វីដែលខ្លួនចង់បានអញ្ចឹងខំព្យាយាមទុកឲ្យវាមានភាពសពិចសពិលដើម្បីខ្លួនយកទៅបកស្រាយស្រេចចិត្តហ្នឹងនិយាយជាក់ស្ដែងទី2លោកសំនឹងស៊ីគាត់ពេលណាគាត់យកច្បាប់យកផលប្រយោជន៍គាត់យកផលប្រយោជន៍គាត់ពេលណាគាត់យកមិនមែនផលប្រយោជន៍គាត់គឺអត់យកអាហ្នឹងគឺការពិតលោកកសលលើកឡើងគឺជាការពិតគណៈបព្វជិជនក៏ធ្វើអញ្ចឹងដូចគ្នាប៉ុន្តែយើងក៏ស្អាតកសលតែប្រជាពលរដ្ឋយើងទេយើងអភ័ព្វអភ័ព្វតែប្រជាពលរដ្ឋយើងទេដែលធ្វើយើងអនុញ្ញាតឲ្យអ្នកនយោបាយកលិចចាក់ទាញយកមិនយករដ្ឋធម្មនុញ្ញច្បាប់ជាប្រយោជន៍ជាគោលធំហ្នឹងតាក់ទងរឿងនយោបាយឬមួយបច្ចេកសំណួរទី3ហ្នឹងតាមពិតរឿងនយោបាយក៏មិនខុសដែរសំខាន់បំផុតគឺនយោបាយមួយដែលយើងចង់បានគឺនយោបាយដែលគោលការណ៍ច្បាស់លាស់ដោយពឹងផ្អែកទៅលើច្បាប់រដ្ឋធម្មនុញ្ញនិងខ្លឹមសារយុត្តិធម៌នឹងឲ្យត្រឹមត្រូវបាទចាលោកកែមលីជាចុងក្រោយចាសូមអញ្ជើញខ្ញុំសូមឆ្លើយទៅវាមិនមែនជារឿងកំហុសបុគ្គលទេវាជាល្បែងនយោបាយចាយកឈ្នះយកចាញ់ហើយល្បែងនយោបាយមិនស្អាតស្អំរបៀបនេះมันគួរមាននៅក្នុងទឹកដីថ្មីរបស់យើងទេទីមួយបងនិយាយពីចាញ់បោកឬក៏មិនចាញ់បោកតាមពិតអ្នកដែលរងគ្រោះហ្នឹងគឺអ្នកស្មោះត្រង់ទៅវិញទេអ្នកបោកទេដែលมันត្រឹមត្រូវអាហ្នឹងយើងនិយាយបើយើងនិយាយរឿងបោកវិញណាគេបោកលុយយើងយើងគិតថាអូអ្នកដែលត្រូវគេបោកលុយយើងនឹងជាអ្នកខុសវិញអាហ្នឹងក៏វាមិនត្រឹមត្រូវដែរណាដោយសារតែគ្នាស្មោះត្រង់ដោយសារតែគ្នាទុកចិត្តអញ្ចឹងដល់ពេលអ្នកបោកយកទៅបាត់អាហ្នឹងរឿងទី2រឿងទី3បើទោះបីជាស្អីស្អីជាលក្ខណៈនយោបាយដែរប៉ុន្តែនយោបាយវាគួរតែស្អាតស្អំជាងនេះស្អាតស្អំជាងនេះនឹងមិនមែនសម្រាប់យើងសម័យនេះទេស្អាតស្អំជាងនេះនឹងគឺសម្រាប់បណ្ដោះក្មេងក្មេងជំនាន់ក្រោយគាត់ចាប់ផ្ដើមតម្រង់អាភាពស្អាតស្អំណាចា៎យើងកុំអនុវត្តនយោបាយគឺបោកប្រាស់នយោបាយគឺខូចនយោបាយគឺកាប់សម្លាប់នយោបាយគឺអាក្រក់អានឹងគឺជាវប្បធម៌ដែលចាស់ចាស់អ្នកនយោបាយនឹងប្រឡាចក្មេងក្មេងប្រឡាចអ្នកត្រឹមត្រូវប្រឡាចអ្នកដែលមានសមត្ថភាពធំធៅអត់ឈានចូលលេងនយោបាយព្រោះនយោបាយវាបោកចឹងនយោបាយវាខូចចឹងនយោបាយវា
ទុច្ចរិតអញ្ចឹងដូច្នេះទៅអ្នកដែលស្អាតស្អំនៅក្នុងរដ្ឋាភិបាលក្តីនៅក្នុងអង្គការសង្គមស៊ីវិលក្តីនៅក្នុងផ្នែកឯកជនក្តីអត់ហ៊ានចូលលេងទេអត់ហ៊ានចូលលេងយោបាយព្រោះវាអាក្រក់ដល់ពេលអញ្ចឹងអ្នកដែលយោបាយអត់ស្អាតស្អំហ្នឹងគាត់ចេះតែកលុកប្រទេសជាតិដល់កលុកប្រទេសជាតិចុងក្រោយគឺប្រទេសជាតិខ្លួនឯងទេមិនមែនប្រទេសអាមេរិកមិនមែនប្រទេសវៀតណាមទេណាអាហ្នឹងខ្ញុំគិតថាយើងចាប់ផ្ដើម clean ណាពាក្យខ្មែរយើងថាអាប់ផ្លាំសម្អាតបដាបដាទៅលាងខួរក្បាលយើងបដាបដាទៅអាណាដែលអាក្រក់អាក្រក់ហ្នឹងគឺយើងបោះចោលទៅហើយយើងបដាឲ្យក្មេងៗជាពិសេសខ្ញុំមានការកោតសរសើរចំពោះយុវជនគណៈបកប្រឆាំងយុវជនគណៈបកប្រជាជនណាហ៊ុនម៉ាណីហ៊ុនម៉ាណែតសាយសមាលអីគាត់កំពុងតែដើរទម្រង់នយោបាយល្អហើយហើយសុំសំណពរកុំឲ្យអ្នកនយោបាយចាស់ចាស់ហ្នឹងយកអានយោបាយអាក្រក់អាក្រក់ហ្នឹងយកមកឲ្យគាត់ដើរអ្នកមករយៈកន្លងមកហ្នឹងឲ្យគាត់លាយឡំអាការដើរហ្នឹងវាបាត់បង់អាការកោតសរសើរបាត់បង់អាទម្រង់នយោបាយដែលថ្មីស្អាតហើយអាចទៅដោះស្រាយបញ្ហាសង្គមបានចាចាដោយសារតែពេលវេលានៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយបានឈានចូលមកដល់ទីបញ្ចប់ទៅហើយដែរចាសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់លោកអ្នកនាងសូមជម្រាបដែរថាកម្មវិធីវេទិកាសង្គមនិងនយោបាយនៅថ្ងៃស្អែកនេះវេលាម៉ោង 10:00 ដល់ 11:00 ចានឹងមានវត្តមានរបស់លោកសំរាំងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិចូលរួមនៅក្នុងកម្មវិធីយើងដែលយើងនឹងពិភាក្សាទៅលើប្រធានបទចំហបន្តរបស់គណៈបកសង្គ្រោះជាតិក្រោយដកតំណែងរបស់លោកកឹមសុខាសម្រាប់ពេលនេះវត្តមានចានាងខ្ញុំយ៉ាងនេះក៏ដូចជាវាគ្មិនទាំង3ចាគឺមានលោកសុកអេសានលោកកែមលីនិងលោកអ៊ូវរៈសូមអរគុណនិងសូមជម្រាបលា